សរសេរជាចំណទីមិត្តរៃនៅក្នុងការថ្លែងសារជាលើកដំបូងទៅកាន់មហាសនนิបាតអង្គការសហប្រជាជាតិកាលពីថ្ងៃអង្គារសប្តាហ៍នេះអតិកប្តីអលមងប៉ានីហ្គេតហាប្រធាននាយថាប្តីរុស្ស៊ីលោកវ្លាឌីមៀពូទីនត្រូវបានតតួតស្កុតហាខ្លួននឹងមិនអាចឈ្នះសង្គ្រាមជាមួយអ៊ុយក្រែនឡើយ កាលពីថ្ងៃអង្គារសប្តាហ៍នេះអធិការបដីអាឡម៉ងលោកអូឡាសូលបាននិយាយថាប្រធាននាយកបដីរុស្ស៊ីលោកវ្លាឌីមៀពូទីននឹងមិនបោះបង់ចោលយុត្តាចក្រពត្តិនិយមរបស់ខ្លួនដែលកំពុងធ្វើឲ្យទាំងអ៊ុយក្រែននិងទាំងរុស្ស៊ីត្រូវប្រឈមមុខទៅនឹងវិនេរសកម្មហិនហោញនោះឡើយលូត្រាតៃរូបលោកទទួលស្គាល់ថាលោកពំអាចទទួលជ័យជំនះនៅក្នុងសង្គ្រាមនៅអ៊ុយក្រែននេះបាទតាមការជាងផ្សាយនឹងទីភ្នាក់ងារសារព័ត៌មានរ៉យទ័រនៅថ្ងៃពុធទី22 កកញ្ញាឆ្នាំ2022ថ្លែងនៅក្នុងសាលលើកដំមូងរបស់โลกទៅកាន់មហាសន្និបាតនៃអង្គការសហប្រជាជាតិលោកសូលបាននិយាយយ៉ាងដូចនេះថានេះហើយគឺជាមូលហេតុដែលយើងទាំងអស់គ្នានឹងមិនទៅលើកផែនការសន្តិភាពណាមួយដែលគោះវាដោយរុស្ស៊ីໄດ້ខាតហើយនេះគឺជាមូលហេតុផងដែរដែលអ៊ុយក្រែនចាំបាច់ត្រូវតែបន្តមានសមត្ថភាពទប់ទល់ការវាយប្រហាររបស់រុស្ស៊ីលោកអធិការប៉ាដៃអាលម៉ង់បានបន្តទៀតថា កាបុលមកវិញនៃគណនិទ្ធចក្រពត្តិនិយមតាមរយៈសង្គ្រាមរបស់លោកពូទីននៅអ៊ុយក្រែនគឺមិនមែនគ្រាន់តែជាគ្រោះមហន្តរាយចំពោះតំបន់អឺរ៉ុបប៉ុណ្ណោះទេក៏ប៉ុន្តែគឺចំពោះសន្តិភាពដែរចូលលើកូកាសុខសន្តិភាពនឹងប្អိုက်លើច្បាប់អន្តរជាតិរបស់សកលលោកតែម្ដង គបិញជាផងដែរថាលោកសូលក៏បានអំពីវនិយោអៃអង្ការសហប្រជាជាតិការពីសន្និបាតថ្នោបអន្តរជាតិពីជនទាំងឡាយណាដែលចង់បានពិភពលោកមួយដែលឈើលឺកូកាខ្លាំងត្រួតត្រាខសោយលោកសូលក៏បានប្រកាសផងដែរថាទីក្រុងបេកឡាំងនឹងធ្វើជាម្ចាស់ផ្ទះនៃសន្និសិទ្ធមួយស្ដេចពីការស្ថាបនាអ៊ុយក្រែនឡើងវិញនៅថ្ងៃទី25ខែតុលាខាងមុខ